តាមពិតបីសំណួរសំណួរមួយទៀតការគ្រប់គ្រងវៀតណាមគេអត់ចង់បានដីគេចង់បានគ្រប់គ្រងមកគ្រប់គ្រងយើងបាទសំណួរហ្នឹងគឺខ្ញុំបានកត់នៅក្នុងនេះជាការពិតបើយើងធ្វើលបងដែលមានបលាលួសដោយព្រំដែនវៀតណាមហើយនឹងចិនធ្វើបានប៉ុន្តែយើងវាអត់លុយអាហ្នឹងមួយទី2មានបញ្ហា5បើយើងធ្វើលបងដូចចិននិងវៀតណាម5ទី1ប្រជាជនអត់អាចបំលាស់ទីបានត្រូវបំលាស់ទីនៅលើតំបន់ស្អីទៅច្រកអន្តរជាតិអញ្ចឹងគាត់មានលុយធ្វើដំណើរមកទេបើគាត់ជិះម៉ូតូបើគាត់ដឹកអាដេញទំលងដោយគោយន្តតើគាត់ធ្វើប្រហែលថ្ងៃបានមកដល់អាដេញច្រកអន្តរជាតិតែយើងបើយើងធ្វើលបងលួសអញ្ចឹងឧទាហរណ៍លបងលួសអញ្ចឹងមិនហុចតឡងម្ដងមួយម្ដងមួយណាគេឆ្លងជាតោនគេគ្រាន់តែយកគោយន្តដឹកចូលទៅគេដឹងគីឡូប្រហែលបាត់ហើយហើយបើយើងបិទលបងអស់ទៅលក់តឡងមានមិនទៅលក់ជ័រកស៊ូមានមិនធ្វើបើគ្រាន់តែថ្លៃដឹកក៏អស់ច្រើនដែរទី1ទី2ពេទ្យរបស់យើងទីអាសំទោសរដ្ឋព្រៃសុខាបាលយើងអត់បានពេទ្យបង្ឯងយើងមានដែនកំណត់ប្រជាជនឆ្លងទៅមើលគ្នាទៅវិញទៅមកទៅវៀតណាមអញ្ចឹងបើសិនជាពេលអញ្ចឹងទៅណាជិះមកដល់រ៉េបអត់ឆ្លងទៅអស់លុយទៀតបាទហើយសោយទប់មិនទាន់ដាច់ទៅហើយបាត់ទី3បើយើងធ្វើរបងចិត្តមែនតើយើងជាតំបន់បំលាស់ទីនៃសត្វផងទាំងឡាយខ្ញុំប្រាប់ទៅវៀតណាមអស់ហើយព្រោះអាមេរិកកាំងមួយទម្លាក់គ្រាប់បែករួយជាតិគីមីអត់មានអីដោះទេសត្វនៅស្រុកយើងច្រើនពេលចំនឹងយើងទៅមកមកទៅគេប៉ុន្តែគេមកច្រើនជាងយើងដូចជាគោដូចជាក្របីជួនកាលប្រជាជនគាត់ច្រឡាត់ដឹកលក់គ្នាទៅវិញទៅមកចំអីចឹងបានហើយបើដាក់គោមួយមកដល់អាដែលច្រកអន្តរជាតិអូយថ្លៃទេប៉ុន្តែក៏វាជាល្បិចខូចដែរអ្នកខ្លះធ្វើគៀងគោចូលមកដើម្បីកុំឲ្យគេចពីអាដីនឹងលក់យ៉ាងស្រួលទៅវៀតណាមខ្ញុំឃ្វាលគោប៉ុន្តែមិនឃ្វាលគោដឹកទៅលក់នៅវៀតណាមប៉ុន្តែដេញគោទៅដល់វៀតណាមគេចេះដែរគេចិញ្ចឹមជ្រូកហុញជ្រូកមកឲ្យគាត់សឡូកយើងតាមពិតមិនលក់ជ្រូកនៅយើងនឹងអាវាមានអាល្អអាក្រក់វាមិនជាមួយគ្នាប៉ុន្តែយើងមានអាព្រំដែននេះយើងចង់ជីនឹងគឺជាការល្អចំណុចមួយទៀតបើយើងមានព្រំដែនហើយដាក់ខ្សែលួសសូម្បីតែផ្ទះយើងហ្នឹងពួកនឹងនៅតឡើងទោះដាក់ខ្សែឆក់ទៀតបាទដាក់មិនឆក់បាទនៅចិនក៏ឆក់ដែរបាទដាក់ហ្នឹងទៀតអញ្ចឹងគេថាមកទៅព្រំដែននេះវាយ៉ាងម៉េចអញ្ចឹងយើងមិនទៅកាអវត្តអាហ្នឹងចំណុចហ្នឹងទី2ចង់ចែកប្រជាពលរដ្ឋអាអូនមិញនិយាយហ្នឹងភាសាហ្នឹងភាសាកម្ពុជាដេលីបាទប្រជាពលរដ្ឋតាមប្រសាសន៍របស់សម្ដេចថបដីរដ្ឋនាយករដ្ឋមន្ត្រីថាប្រជាជនមានខ្លាំងជាកងទ័ពសំដីទស្សនវិជ្ជាលោកចង់និយាយថាផ្លូវព្រំដែនមានហើយប្រជាជនជាភ្នែកម្នាស់ទៅមើលទៅបើទ័ពវាតិចជាងប្រជាជនដល់ប្រជាជនមើលឃើញឆ្លោះបញ្ចាំងមកប្រាប់មកថាដីកន្លែងណាកាត់ឲ្យយួនពួកប្រជាជនហ្នឹងជាលបងការពារលោកចង់និយាយអញ្ចឹងព្រោះគាត់លោកនិយាយទស្សនៈបើខ្ញុំបើគាត់បណ្ឌិតគាត់រៀនទស្សនៈជាខ្ញុំក៏រៀនទស្សនៈជាគាត់ចង់ប្រកបទស្សនៈជាអញ្ចឹងប្រជាជាតិជននឹងវាជារបងដ៏រឹងមាំបានអីមិនព្រោះមានផ្លូវព្រំដែនហើយធ្វើដំណើរទៅឃើញជាកញ្ចក់ឆ្លងបញ្ចាំងឲ្យរដ្ឋាភិបាលវិញខុសកន្លែងណាអាងអីគាត់ចង់និយាយអញ្ចឹងទស្សនៈជាមិនមែនប្រជាជននឹងមានកំភ្លើងទៅការពារបាញ់អាណាចក្រដែរទេមិនអញ្ចឹងទេបានជាទួតពីនិតទួតពីនិតស្បែកកងទ័ពក៏មិនបាញ់ដែរផ្ដល់គ្នាទៅវិញទៅមកទី3វៀតណាមអត់ចង់បានដីចង់មកទួតយើងអូនឯងដឹងទេអូនមិនសួរមិញមើលសុំងើបទេមកអូនបាទអូនឯងដឹងទេបើសិនជាវៀតណាមមកទួតខ្មែរប្រជាជនខ្មែរគឺពួកអាអត់ប្រយោជន៍ព្រោះប្រទេសកម្ពុជារបស់ឯងបោះឆ្នោតអើបើដឹងឯង NM ក៏បោះឲ្យទៅបាយបោះឲ្យគេទៅមានអំណាចប្រជាការឯណាអំណាចកម្ពុជាកើតចេញពីការបោះឆ្នោតអញ្ចឹងបើអូនឯងចង់ឲ្យវៀតណាមមកទួតត្រាបោះឆ្នោតវៀតណាមទៅ3ចំណុចហ្នឹងបោះឲ្យវៀតណាមទី2ផ្ដល់កម្ដៅឲ្យវៀតណាមទៅ
កាលណាផ្ដោតសញ្ជាតិវៀតណាមវៀតណាមមានសិទ្ធិបោះឆ្នោតមានសិទ្ធិទិញដីបើអត់ឲ្យទិញដីបានទេអត់បានទេអ្នកឯងមានចុះបញ្ជីធ្វើវិនិយោគបានប៉ុន្តែឯងគ្មានសិទ្ធិទិញដីបានទេព្រោះឯងគ្មានសញ្ជាតិជាកម្ពុជាព្រោះច្បាប់គេចែងថាម៉េចជនបរទេសទិញជាន់ទី2អឺចេះឆ្ងល់ចឹងទៅរួចទិញជាន់ទី2ចឹងអាចជាន់ដីមានបានទិញយីណាចឹងមានសិទ្ធិដែរមានសិទ្ធិទូតាដែរអត់ទេអត់ទេចំណុចមួយទៀតដែលជាចំណុចសំខាន់ពួកយើងជាភ្នែកម្នាស់ទាំងអស់គ្នាអ្នកអាចបង្កើតសមាគមចិននៅគ្រប់ទីណាមានពលិទីនោះមានចិនតើគេខ្លាចគេមានឆៃណាថោននៅលើពិភពលោកប៉ះតែគេអត់ឲ្យសញ្ជាតិទេយើងក៏ដូចគ្នាដែរមកមកបង្កើតជាសហគមន៍សុំបីវាសុំគេឃើញវៀតណាមវាមកសុំឲ្យសមាគមវៀតណាមធ្វើសមរណកម្មជាមួយកម្ពុជាផងចាំស្អែកបរដ្ឋថាវាបាលឲ្យទៅគេឲ្យយូរណាស់ហើយគេអត់ទាំងឲ្យផងមកប្រធានាធិបតីតំណាក់ប្រធានសភាមកពេលណាក៏សុំធ្វើសមរណកម្មរដ្ឋថាវាបាលមានឲ្យទេអត់ទេហើយសុំចុះក៏មកហើយបើឲ្យប្រជាជនជាម្ចាស់ឆ្នោតក៏បោះឆ្នោតឲ្យបោះឆ្នោតទៅអំណាចនៅលើយើងគ្រប់គ្នាហើយ5ឆ្នាំយើងមានម្ដងគួរតែប្រើអំណាចហ្នឹងអញ្ចឹងអាអូនឯងកុំច្រឡំឲ្យសោះតែបើគេបោះឆ្នោតបើគេមកត្រួតត្រាបានប្រជាជនយើងអ្នកបោះឆ្នោតឲ្យគេព្រោះយើងប្រជាធិបតេយ្យមិនអញ្ចឹងហ៎អញ្ចឹងអូនឯងខ្ញុំក៏ឆ្លើយទៅវិញទៅតាមបណ្ដាញមតិរបស់អូនឯងដែរពីព្រោះឆ្នោតរបស់យើងយើងបោះឆ្នោតអញ្ចឹងហើយបាទខ្ញុំនឹងថាឧទាហរណ៍ប្រជាជនយើងនៅឆ្លាតបោះឲ្យគណៈបកប្រជាជនពួកអីហ៊ុនសែនកើតមកពីតកូលខ្មែរហ៊ុននាងលោកជ័យប៉ុបគាត់ខ្មែរហ្នឹងហើយបោះឆ្នោតឲ្យងើយអៀវតាំងអានឹងអានឹងផ្សេងខ្ញុំមានងើយយោមកពីណាមកអូនឯងជាអញ្ចឹងមកខ្លាញ់នឹងត្រូវអញ្ចឹងអានឹងបាទទុយឲ្យហុកឲ្យវៀតណាមសំទោឲ្យទីហើយណាកុំទីហើយណាអញ្ចឹងអូនឯងកុំច្រឡំបើសិនណាគាត់អញ្ចឹងកុំបោះឲ្យទៅបើតែបើគេមកគេជាតិខ្មែរអីអីអញ្ចឹងគេធ្វើពីព្រោះមិនអាចទៅបានទេព្រោះយើងជាគេហៅថាសង្គមមួយកើតចេញពីការបោះឆ្នោតមិនមែនអំណាចផ្ទេរឲ្យទេមិនមែនផ្ទេរឲ្យទេរឿងបាក់ផ្សេងប៉ុន្តែគេមិនផ្ទេរគឺប្រជាជនជាអ្នកបោះឲ្យបើគេមានជំនឿអីហើយបើគេបោះឲ្យចុះមានប៉ុណ្ណឹងចំនួន3សំណួរហ្នឹងបាទអរគុណណាស់ដោយសារតែពេលវេលាបាទពេលវេលាយើង